bà phê này nè tao học bằng cái net bit ba net bit nông cái này là bây giờ khơi nè nông project khác nhưng này miền trang project lớp pi project đại bây giờ cầm cung của này nè tao học nè tao close project diamond vẽ project đắt hàng nè tao học nè nâng miền panh ha nơi phê nè đại dương ba project trang hơi giờ mò tay cậuสำหรับใครเขาดิ้งตุ้ยเอาความมีปัญหาตีแต่เพื่อบรรทัดเทียบนั่นมีปัญหาแต่แล้วเราเชื่อเพื่อเอาเชื่อตุ่มหลอกหลอเนี่ยแต่ละคนนี้มันไอ้บ้านโปรเจกต์จะเยอะมากไปตีแต่ปีพรุ่งมวยโปรเจกต์คือสำหรับเรื่องมวยซิสเต็มให้คู่กับบ้าผู้ไอ้ปากกายไหมใส่ซิสเต็มจะทำไปแต่มวยซิสเต็มมวยนั่นเกิดใส่ขนาดดับเนี่ยเหมือนแม้ดับซิสเต็มใส่แมงที่แม่เนี่ยเนี่ยมวยไปกับไฟนั่นคือสำหรับเรื่องมวยซิสเต็มแม่เนี่ยมวยซิสเต็มแต่มวยนั่นนะคือใส่รับตัวแบบไหนเนี่ยแม่เนี่ยมันเหมือนผู้ไอ้รับแบบไฟซิสเต็มต่อใส่แหน่งที่อันนี้ไม่ได้ท่าวิหัวเหตุนะน้องการในแต่ยังก้อนแต่บ้านรันเพลย์ตลอดบนซิสเต็มที่มันไตรออฟซิสเต็มที่เรานั่นแก่บ้านแต่เบอร์ยังบ้านซิสเต็มแบบใบกายไฟรีสอร์ทใส่เขาเนี่ยสำหรับนี่นั่งเรียนปัญหาชื่อกรุงเทพนะยังขนมการในแต่เป็นซิสเต็มจางในนั้นผู้ยังเติม close system นะได้เหมือนแปะบอดจังอันนี้เกี่ยวกับใจบอลยังเติมประกาศมันไงเนี่ยอันใจเทียมมันแปะบอดเช่นยังไอ้โครงเจ้าวันใจเทียมที่ยังนั่งแต่ได้มือมาเส้นหน้าได้มีโปรเจกต์นี้จางเลือกสีมวยแต่ย่อเลือกมวยแต่ย่อยมดังแต่ละยมปราบกันปราบหายยมตกไปเอาปรำในที่ตามไม่หลุดเจ้าเลิกปีปรำในที่ได้ใช้เมื่อเลิกปีมวยกันหยอกเบอร์จังไตรคลอโปรเจกต์นี้จังเบอร์นะคลอโปรเจกต์อย่างไรกรอนในสไลด์โปรเจกต์ได้มันแปะปอนอะไรคลิกจะเรื่องผิดท้าแม่เน่มวยเตียดมาแน่มวยเตียดสไลด์โปรเจกต์ได้มันแปะปอนอะไรคลิกบางเนี่ยจังอาคเนเจอร์เรื่องผิดท้าเดลิทอันนี้มันธรรมดาที่นะเดลิทโปรเจกต์นั้นเจงปีฮันนี่อันนั้นเรียนฟังไปเอาไม่จนน้องๆเนี่ยตีเรียนนั่งเตยส่งไปพบพอเปิดก็จะเรียนเจ้าน้องๆผมแม่ไม่ได้ทำรีวิวว่าฟังไปai giờ người taมันจะใครว่าได้เรียนกันนี่ส่งไปพบอ่ะเตยให้นั่งcho đi tiênแต่ยังนะมันกลัวนะจะเริ่มเดลิทโปรเจกต์ตีmà dân ai để lên dân ai close project ra phải click close for project bà theo mấy nhầm close trang project này dân ban phải ở hại dân ai đang project dân mình ban đấy bà dân ban lên con gì tây dân pháp rồi thế thì reason li project những của dân miền sáng hay EG đậm mũi mà đấy này sai persona được project dân nâng tâm tại copy phát cho nó một cân mạnh thì chẳng hạn như ambient thì này đấy mà cô dân anh phải rồi cô dân chơi file open project phải rồi thì tăngใน project folder ท่านหนึ่งจังเนี่ยต้องเอาในจะนำ project folder คือรูปวิดีโอไปแต่โดยยังมือในช่อง Windows Explorer เคยไปได้ไหมเนี่ยไอ้ที่ดับมวยยืนนั่นคือรูป folder ธรรมดาดิแต่เป็นอันนี้ต้องเอาในบ้านมวย NetBeans คือหาวิรูปไปngày nay mình tham vi chia project folder đại diện ai open bar nhé bạn chân trong platform ngoài củaយើង project មួយមានតែមួយបានហើយហាមមានច្រើនលើសពីមួយ project លើសមួយមកកញ្ញលើសពីរពីរកញ្ញណាហ្នឹងហើយលើស3 free ឲ្យមួយបើអត់ក៏ទៅបាយមកណែต่อទៀតណែแล้วต่อទៀតនៅក្នុង system យើងមួយឬក៏ project យើងមួយមិនមែនមានតែមួយ program ទេអាចមានច្រើន program មានច្រើន file ឥឡូវខ្ញុំបង្កើត program មួយទៀតដើម្បីកែតម្រៀនរកតម្លៃផ្សេងមួយទៀតអញ្ចឹងហ៎តើយើងបង្កើតដោយវិធីណាហ្នឹងហើយអញ្ចឹងយើងអាច select ទៅលើ folder ហ្នឹងទៅ right click បាទជ្រើសរើសពាក្យថា new ណាវានឹង link ចេញមកឲ្យយើងខ្ញុំឲ្យពួកយើងជ្រើសរើសយក Java មែនខ្លះតែម៉ាស៊ីនអ្នកទាំងអស់គ្នាបើ right click មើលទៅនឹងមើលមិនឃើញ Java មែនខ្លះរកឃើញទេណែអញ្ចឹងធ្វើមិនឲ្យឃើញកំភៃណាកំភៃ
khơi nhà lần thời bạn chân nên tất cả khi mình khơi trả ba mình làm men tại của riêng khơi được này đấy này vậy này thay vào con nó class chọn khơi thì nè người ta nhưng kết hợp và phát triển thử chẳng những chưa rơi cho tới về nơi những chưa rơi cho trả vá hay nên tất cả khi nâng mùi rồi khơi chuyện trả vá mình này nè là trả ba chẳng nơi tên là dân mà ca trả ba năng khăn cam là dạng bạn đi mà đó lên cao tới thì mình cha mai cho đi ra được dùng tới mình khơi trả ba mình là đôi cho mình này nè nhưng cha đang còn dùng tha cái như vậy thì class này chỉ mua được class chỉ mua được programមួយហ្នឹងយើងអាននិយាយថាជាឈ្មោះរបស់ sub program ណាហ្នឹងពីព្រោះនៅក្នុងប្រជ័យរបស់យើងមាន sub program ច្រើនឧទាហរណ៍ថាយើង sub program ដើម្បីគ្រប់គ្រងទៅលើសាលាទាំងមូលមួយអញ្ចឹងវាមានច្រើន department មែនទេមានផ្នែកmanagement ផ្នែក register ផ្នែកអីនេះគឺ sub program ដាច់កន្លែងពីគ្នាមែនទេឥឡូវអានេះខ្ញុំដាក់ឈ្មោះថា rectangle ណាពេលនេះមើលក្តារខៀនអស់លោកជំទាវមើលក្តារខៀនណែពេលនេះយើងបានហ្វាល់ពីរ rectangle មួយនិងហ្វាល់ HG11 មែនទេបាទយើងអាចមើល rectangle ក៏បានមើល HG11 ក៏បានឃើញទេណែមិញហ្នឹងអ្នកទាំងអស់គ្នាដាក់ rectangle ជាមួយ class rectangle មែនទេហ្នឹងហើយណាអ្នកទាំងអស់គ្នាហាមកែឈ្មោះនេះកន្លែងនេះហាមកែណាពីព្រោះយើងមិញយើងដាក់ rectangle ហើយហាមកែតែកែខុសហើយគ្រូខ្ញុំមិនច្រឡំដៃតែខុស spelling បានហើយទៅមិនទៅចាំកែអ្នកទាំងអស់គ្នាមកចុចលើអានេះចាំកែណាហើយចុច control alt ពេលនោះយើងអាច rename បានណាហាមកែឈ្មោះនេះដោយខ្លួនឯងដោយចិត្តងាយណាហាមពិសេសតែ R ហើយឃើញទេដោយសារឲ្យសារតែឈ្មោះ rectangle នេះវាមិនដូចឈ្មោះ file នេះមែនទេបាទអញ្ចឹងពេលដែលយើងចង់កែអ្នកទាំងអស់គ្នាត្រូវប្រើ control alt លើវាចុច control alt អញ្ចឹងយើងចង់កែអីកែទៅពេលដែលយើងកែវាយើងកែ time s ហ៎ណាចុច refactor ទៅបាទវានឹងកែឲ្យយើងហើយតែទៅកែមកវិញបាទណាពួកយើងមើលនេះអានេះបានដែរដោយសារតែយើងកែ file name នេះហើយអានេះវានឹង automatic កែបានអញ្ចឹងណាបាទហាមកែផ្ដេសផ្ដាស់បាទឥឡូវខ្ញុំសេកូដមួយទៀតឲ្យពួកយើងមើលបាទ declare ណា double with high parameter area បាទ width ស្មើនឹង10 high ស្មើនឹង5បាទ parameter ស្មើនឹងបណ្ដោយគោកទទឹងគុណនឹង2ណាបាទ area ស្មើនឹងបណ្ដោយគុណនឹងទទឹងណាបាទយើងអាចពុត system.out.print ណា perimeter is បាទបូក perimeter អានេះមានន័យថាយើងអាចពុតទិន្នន័យជា string និងអាចពុតតម្លៃរបស់ parameter នៅតគ្នាបងនឹងមានន័យថាតពីអាច្បាស់ is នេះមកណាពេលដែលយើងប្រើ print ln មិនចាំបាច់ប្រើ slash n ទេដោយសារតែវា print ហើយវាចុះបន្តឲ្យហើយ system.out.print ln ណាបាទ area 1a ណាហ្នឹងហើយអញ្ចឹងយើងអាចដំណើរការកម្មវិធីរបស់យើងថ្មីមួយទៀតនេះបានបើពួកយើងគ្រាន់តែចុច shift F5 1ណាយ៉ាងឃើញទេយើងនឹងអាចកណនារកបរិមាណនឹងស្អីក៏បានយើងអត់ចិត្តទេគ្រូខ្ញុំចង់តារាណាកូដចាំមិញតែបាទកូដចាំពីមិញមកចឹងហ៎បាទចុច shift F6 ដូចគ្នាទៅវានឹងរ៉ាន់ណាកូដចាំវិញតែយើងគិតថាអានេះច្រើនពេកខ្លូវាចោលខ្លះបាទអញម្ដងឆាបអស់លីងអញ្ចឹងយើងចង់រ៉ាន់ rectangle អ្នកទាំងអស់នេះគ្រាន់តែដល់បិទនេះមកវានឹងដាក់កូដនេះមកវិញហើយមែនទេណាញ៉ែចុច shift F6 ទៅឃើញទេបាទ close នេះចោលទៅយើងទៅបើកHG11 វិញចុច shift F6 ទៅតាមណាទៅឃើញទេបាទណាអញ្ចឹងសង្ឃឹមថាពួកយើងយល់ទៅកុំខ្លាចជាមួយពួកឯងនេះ